បាទសូមស្វាគមន៍ប្រិមិត្តមកកាន់ឆាណែលរឿងរ៉ាវតារាបាទលំដាប់តទៅនេះខ្ញុំបាទសូមលើកយកនូវព័ត៌មានមួយដែលមានចំណងជើងថាមានរឿងអ្វីឆៃលីដាឡែនបង្ហោះរូបអង្គុយលើរទេះរុញហើយនិយាយបែបនេះបាទតារាសម្ដែងនិងតារាចម្រៀងស្រីអ្នកនាងឆៃលីដាឡែនទូធ្លាប់បានអភិសិល្បៈមួយរយៈតែពេលនេះអ្នកនាងកាន់តែទទួលបាននៅប្រជាប្រិយភាពខ្លាំងតែមានអ្នកគ្រប់គ្រងច្រើនពីទស្សនិកជនគ្រប់មជ្ឈដ្ឋានម្យ៉ាងវិញទៀតតាមការសង្កេតឃើញថាតារារូបនេះរឹតតែមានភាពមមាញឹកជាមួយការងារថតខ្សែភាពយន្តជាបន្តបន្ទាប់ផងដែរបើងាកមកមើលជីវិតរស់នៅក្រៅវិស័យសិល្បៈវិញពេលនេះតារារូបនេះកំពុងមានក្តីសុខរស់នៅជាមួយកូនស្រីម្នាក់បាទទោះបីជាស្ត្រីមេម៉ាយចិញ្ចឹមកូនតែម្នាក់ឯងក៏ដោយក្នុងនោះដែរអ្នកគ្រប់គ្រងធ្លាប់ឃើញស្នាមញញឹមនិងភាពសប្បាយរីករាយរបស់អ្នកម៉ាក់សម័យថ្មីរូបនេះតែប៉ុន្មានម៉ោងនេះអ្នកនាងឆៃលីតាឡែនបានបង្ហោះរូបភាពអង្គុយលើរទេះរុញនៅក្នុងមន្ទីរពេទ្យហោមនឹងទឹកមុខយ៉ាងក្រៀមក្រំជាពិសេសនាងបាននិយាយថាសង្ឃឹមថាថ្ងៃស្អែកឯងពិតជាមិនអីទេតាឡែនស៊ូស៊ូឯងជាស្រីដែលរឹងមាំហើយជាស្រីតែពូកែសង្ឃឹមថ្ងៃស្អែកឯងអាចទ្រាំបានសម្ដីអ្នកនាងឆៃលីដាឡែនគួរបញ្ជាក់ផងដែរថាក្រោយបង្ហោះរូបនៅលើមន្ទីរពេទ្យយ៉ាងដូច្នេះតារាសម្ដែងស្រីរូបនេះមិនទាន់បានប្រាប់ដំណឹងនៅឡើយទេថានាងចូលសម្រាកមន្ទីរពេទ្យនៅមន្ទីរពេទ្យដោយសារជំងឺអ្វីតែទោះបីជាយ៉ាងណាក៏មានមិត្តភ័ក្ដិរួមអាជីពនឹងអ្នកគ្រប់គ្រងជាច្រើនបានចូលទៅខមមិនជូនពរតារារូបនេះឲ្យឆាប់ជាសះស្បើយពីជំងឺនិងមានសុខភាពល្អគ្រប់គ្នាតែម្ដង